ឯកឧត្តមមៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងលោកជំទាវហ៊ុនចន្ទធីបានជួបសំណេះសំណាលនិងដោះស្រាយបញ្ហាប្រឈមនានាព្រមទាំងទទួលរាល់សំណូមពររបស់ប្រជាពលរដ្ឋហើយពិធីនេះបានរៀបចំធ្វើនៅក្នុងបរិវេណវត្តអូសោមស្ថិតនៅក្នុងឃុំអូសោមស្រុកវាវែងកាលពីថ្ងៃទី14 15ខែកក្កដាឆ្នាំ2019ដោយមានការអញ្ជើញចូលរួមពីអាយដាមមករាប្រធានក្រុមប្រឹក្សាខេត្តលោកលោកស្រីអភិបាលរងខេត្តលោកអភិបាលស្រុកប្រធានអនុប្រធានមន្ទីរជំនវិញខេត្តមន្ត្រីជំនាញកងកម្លាំងប្រដាប់អាវុធទាំង3និងប្រជាពលរដ្ឋសរុបប្រមាណ 2,000 នាក់មកពី5ភូមិលោកសុកបឿនមេឃុំអូសោមបានថ្លែងថាឃុំអូសោមមានភូមិផ្លូវការចំនួន4និងភូមិអបសម្ព័ន្ធចំនួន2មានប្រជាជនចំនួន852គ្រួសារប្រជាពលរដ្ឋសរុបចំនួន3,253នាក់ស្រី1,666នាក់និងប្រជាពលរដ្ឋអាយុ18ឆ្នាំឡើងមានចំនួន2,081នាក់ដែលប្រកបមុខរបរធ្វើចំការការលើកឡើងបែបនេះគឺជាការបញ្ជាក់អំពីគោលបំណងរបស់អាជ្ញាធរខេត្តក្នុងការជំរុញលើកទឹកចិត្តទៅដល់បងប្អូនជនជាតិដែលមានដើមកំណើតរស់នៅឃុំអូសោមពីយូរលង់ណាស់មកហើយឲ្យចេះចូលរួមក្នុងការរក្សាការពារធនធានធម្មជាតិក្នុងភូមិសាស្ត្រនេះពិសេសទប់ស្កាត់ជនខិលខូចមួយចំនួនចូលមកទន្ទ្រានកាន់កាប់ដីប្រវត្តិធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនអាយដាមមៅធនិនអភិបាលខេត្តបានមានប្រសាសន៍ថាសូមឲ្យបងប្អូនប្រជាជនបង្កើនការដាំដុះដើម្បីនាំយកទិន្នផលនេះទៅកាន់ទីផ្សារក្នុងស្រុកនិងខេត្តត្រាតប្រទេសថៃរាល់សំណងពររបស់ប្រជាពលរដ្ឋបានសុំទីតាំងសាងសង់សាលារៀនដែលមានទំហំ150ម៉ែត្រគុណនឹង100ម៉ែត្រអាយដាមក៏បានដោះស្រាយជូនបច្ចុប្បន្នរាជរដ្ឋាភិបាលមានគោលការណ៍ចាប់ផ្ដើមកសាងផ្លូវចាក់កៅស៊ូតភ្ជាប់ពីតំបន់នេះទៅកាន់ខេត្តកោះកុងបាត់ដំបងឃុំថ្មដានិងខេត្តត្រាតប្រទេសថៃចំពោះបញ្ហាដីធ្លីអាយដាមមានផែនការរៀបចំដីសម្បទានសង្គមគិច្ចជូនដល់បងប្អូនប្រជាជនដែលខ្វះខាតពិតប្រាកដនិងបានពិនិត្យសុខភាពជូនបងប្អូនជនជាតិភាគតិចផងដែរបន្ទាប់មកអាយដាមនិងលោកជំទាវក៏បានចែកជូនសារុងម្នាក់មួយដល់អ្នកចូលរួមចំនួន 2,000 នាក់ក្នុងថ្ងៃដដែលនេះអាយដាមក៏បានចុះពិនិត្យភូមិសាស្ត្រពីរកន្លែងដែលប្រជាពលរដ្ឋចូលកាប់ទន្ទ្រានយកដីរដ្ឋធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនស្ថិតនៅស្ទឹងតាសុកហៅភូមិឆៃលូកនិងមួយកន្លែងទៀតស្ថិតនៅអាងក្រពើហៅភូមិទៀនជុងរុកអាយដាមមានប្រសាសន៍ទៀតថាត្រូវមានវិធានការយ៉ាងម៉ឺងម៉ាត់ចំពោះមន្ត្រីជំនាញដែលពាក់ព័ន្ធក្នុងការរួមចំណែកកាប់ទន្ទ្រានយកដីដោយខុសច្បាប់សូមបងប្អូនចូលរួមសហការផ្តល់ព័ត៌មានអំពីជនខិលខូចទាំងនោះមកអាជ្ញាធរមូលដ្ឋានឲ្យបានទាន់ពេលវេលាអាយដាមបន្តថាវិសាលភាពនៃទំហំកិច្ចការងាររបស់មន្ត្រីឧទ្យានុរក្សរបស់យើងពិតជាមានសារៈសំខាន់ណាស់ដូច្នេះត្រូវមានកិច្ចសហប្រតិបត្តិការល្អនៅគ្រប់ភាគីពាក់ព័ន្ធនិងចូលរួមអនុវត្តច្បាប់ប្រកបដោយប្រសិទ្ធភាពនិងតម្លាភាពដើម្បីគាំពារបរិស្ថានការពារធនធានធម្មជាតិការអភិវឌ្ឍជីវៈចម្រុះសម្ដៅការរស់នៅប្រកបដោយចីរភាពដោយមើលឃើញពីការលំបាកនិងតម្រូវការជាក់ស្ដែងលើជីវភាពរស់នៅប្រចាំថ្ងៃរបស់មន្ត្រីឧទ្យានុរក្សទាំង69នាក់ដែលចុះជើងនៅទិសដៅទាំង21កន្លែងអាយដាមក៏បានផ្ដល់ជូនសម្ភារៈបន្ថែមពីលើរបបប្រចាំខែដែលមានស្រាប់ក្នុងម្នាក់ៗទទួលបានអង្ករ20គីឡូក្រាមនិងប្រហុក3គីឡូក្រាមព្រមទាំងឧបត្ថម្ភជូនយន្តហោះប្រភេទដ្រូនចំនួន5គ្រឿងដល់មន្ទីរបរិស្ថានខេត្តដើម្បីជំរុញដល់ការងាយស្រួលក្នុងការត្រួតពិនិត្យភូមិសាស្ត្រតំបន់អភិរក្សជាកិច្ចគាំពារធនធានធម្មជាតិប្រកបដោយប្រសិទ្ធភាពក្នុងថ្ងៃដដែលនេះអាយដាមបានបន្តដំណើរចុះពិនិត្យទឹកធ្លាក់ធម្មជាតិឆៃ3ជាន់ដែលមានចម្ងាយប្រមាណ7គីឡូម៉ែត្រពីអនុស្ថានីយ៍វារីអគ្គិសនីអូសោមស្ថិតក្នុងភូមិស្ទឹងតាចាន់ឃុំអូសោមស្រុកវាវែងខេត្តពោធិ៍សាត់